ខ្ញុំប្រកាសណាសូមក្រាបនមស្ការថ្វាយបង្គំប្រជុំ3ចំពោះគុណព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈជាទីគោរពនិងជាទីជាថ្លាយ៉ាងក្រៃលែងនិងសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះអង្គម្ចាស់គ្រូនិងលោកគ្រូដោយសេចក្តីគោរពមួយលើសូមគោរពបងប្អូនជនរំចិត្តខ្មែរទាំងអស់នៅលើពិភពលោកណាទាំងណាដោយសេចក្តីគោរពរាប់អានអំពីខ្ញុំក្នុងរាត្រីថ្ងៃ10រោចខែមករាឆ្នាំកុលឯកស័កពុទ្ធសករាជ2563ត្រូវនឹងថ្ងៃប្រហោះទី21ខែវិច្ឆិកាគ្រិស្តសករាជ2019ខ្ញុំប្រកាសណាខ្ញុំក៏នឹងវិលត្រឡប់មកជួបបងប្អូនសាជាថ្មីហើយក៏នាំមកនៅព្រះធម៌ដែលបានសិក្សាតាមបទព្រះគម្ពីរណាទេណាមានវិន័យ3ដកខ្លះមានសុតន3ដកខ្លះមានអភិធម្ម3ដកខ្លះតិចតួចដូចស្ដើងយល់ទៅតាមការយល់ដឹងណាហើយចុះដោយសារបានឃើញយើងអាចនិយាយថាវីរៈនារីម្នាក់ដែលជាអម្បូរក្សត្រដែលជាអម្បូរស្ដេចពោលគឺនាងបុប្ផាទេវីបានអនិច្ចកម្មអនិច្ចំទុក្ខំអនត្តាអនិច្ចំប្រែថាមិនទៀងទុក្ខំប្រែថារស់នៅព្រមដោយសេចក្តីក្តុកក្តួលនិងលំបាកហើយមានការនឿយហត់ក្នុងការទ្រាំអនត្តាមិនមែនជារបស់នៅក្នុងការបង្កប់បញ្ជាបានក៏ទេដែរដូច្នេះអនិច្ចំទុក្ខំអនត្តាតាមការសិក្សាព្រះធម៌ហើយស្រាវជ្រាវរករកប្រមើលនិងពិនិត្យពិចារណានៅទង្វើមានស្ដេចខ្មែរមានអ្នកដឹកនាំខ្មែរមានត្រកូលរបស់ក្សត្រផងដែរមានត្រកូលនៃមេអ្នកដឹកនាំផងដែរក៏ហាក់ដូចជាមិនយល់នៅព្រះធម៌នេះសូម្បីតែបន្តិចក៏គ្មានដូច្នេះដើម្បីឲ្យស្របឲ្យត្រូវទៅនឹងអនិច្ចកម្មមរណកាលបើយើងនិយាយអំពីការស្លាប់គឺមានលក្ខណៈ4ដែលសត្វលោកក្នុងលោកទាំងមូលនេះគេចមិនបានហើយគតិមានត្រឹមតែ3ប៉ុណ្ណោះដែលសត្វលោកគេចមិនបានណាហើយចុះຕົកចំណុច4ຕົកបាត់3សម្ដែងនៅពេលក្រោយ
ចាប់យកអំពីផោះតាងដែលសត្វថ្វាក់លោកមានវរៈនារីខ្ញុំឲ្យកោតបន្តិចទៅចុះព្រោះលោកមិនបានធ្វើទង្វើអាក្រក់ទាំងឡាយលោកមិនបានបំផ្លាញនៅសមិទ្ធផលឬចេតនាមួយដោយសារស្នាដៃរបស់វរៈនារីដែលហៅនាមកោតរបស់នាងហៅថាបុប្ផាទេវីជាត្រកូលក្សត្រមហើយចុះចាប់យកព្រះធរផ្ញើជូនទៅដល់មេអ្នកដឹកនាំខ្មែរពលគឺហ៊ុនសែនផ្ញើជូនទៅលោកនិងបរវាអ្នកជ្រុំជ្រែងលោកហ៊ុនសែនហើយក៏នឹងផ្ញើព្រះធរនេះទៅកាន់ត្រកូលក្សត្រមានស្ដេចសីហមុនីជាប្រមុខផ្ញើព្រះធរនេះទៅកាន់ព្រះសង្ឃស្រុកខ្មែរយកមកធ្វើការពិចារណាទាំងអស់គ្នាឲ្យយល់ឲ្យដឹងគ្រប់នាទីទាំងអស់គ្រប់ម៉ោងទាំងអស់គ្រប់ថ្ងៃទាំងអស់គ្រប់អាទិត្យទាំងអស់គ្រប់ខែទាំងអស់គ្រប់ឆ្នាំទាំងអស់ដែលបានសិក្សាឲ្យតាមដានឃើញមេខ្មែរធ្លាក់ចុះចូលទៅក្នុងធរដែលខ្ញុំនឹងលើកបោកក្នុងឱកាសនេះស្ដីអំពីតោសចេតសិកតោចៈទេចេតសិកនេះបើនិយាយអំពីលក្ខណៈតិចតោកៈចតោកៈនេះពោលគឺបញ្ជាក់ក្នុងន័យលក្ខណៈលក្ខណៈគឺជាបែបបត់គឺជាបែបផែនគឺជាទ្រង់ទ្រាយគឺជាតម្រង់លក្ខណៈហើយចតកៈនេះគឺធម៌4របស់តោសចេតសិកកាលបើខ្ញុំលើកហើយលោកអ្នកណាម្នាក់បានសន្តប់ប្រមាលមើលទៅស្ដេចសីហមុនីផងនិងបរវាផងប្រមាលមើលទៅលោកហ៊ុនសែននិងបរវាផងចុះលក្ខណៈរបស់តោសចេតសិកហ្នឹងតើមានប៉ុន្មានបែប1ចិន្តិកៈលក្ខណោមានការកាយជាលក្ខណៈដូចជាអសេរពឹសដែលត្រូវគេវាយហ៊ុនសែន 100% អ្នកណានិយាយក៏អត់បានអ្នកណាថាក៏អត់បានពីព្រោះមនុស្សនេះមានចរិតលក្ខណៈគឺក្តៅក្រហាយក្នុងសន្តានជាប្រចាំមនុស្សកាលណាក្តៅក្រហាយជាប្រចាំហើយសូម្បីតែទង្វើធ្វើមានការប្រព្រឹត្តនៅទុច្ចរិតទាំង10ត្រូវណាស់ពីរោះណាស់ប៉ុន្តែអភ័ព្វរកសង្ឃអ្នកសំដែងរកអ្នកប្រាជ្ញខ្មែរដែលសល់បន្តិចបន្តួចមកសំដែងមិនមានពីព្រោះអ្នកសំដែងទាំងអស់នោះគឺសុទ្ធសឹងតែជាអ្នកសំដែងប្រាថ្នាចង់បានរៀបសេការៈប៉ុណ្ណោះដូច្នេះកាលបើធ្លាក់ចុះទៅក្នុងអកតេធរហើយបាបកម្មគឺនៅក្នុងទីនោះមិនអាចឬក៏ដើរឲ្យរួចផុតពីទង្វើអាក្រក់នោះបានទេយើងអាចនិយាយថាបាបកម្មគឺមិនអាចគេចផុតទេនេះបទទី1បទទី2វិសបៈអ្នករះសោមានការរសាប់រសល់ចេញដូចជាថ្នាំពឹសជ្រាបចូលហ៊ុនសែនត្រូវថ្នាំពឹស
ហ៊ុនសែនត្រូវអាសេរពឹសចឹកអាសេរពឹសមាន2ក្បាលអាសេរពឹសទី1គឺចិនអាសេរពឹសទី2គឺយួនដែលវាចាក់ថ្នាំបញ្ចូលឬក៏វាចឹកឲ្យហ៊ុនសែនរស័ព្ទរសល់ជាកិច្ចដូចជាថ្នាំពឹសចូលជ្រាបទៅក្នុងសន្តានហ៊ុនសែនមានធននេះបរិវារហ៊ុនសែនមានធននេះច្រើនណាស់ហ៊ុនសែន5ពោលប្រកបទៅដោយធននេះទាំងស្រុង 100% បទទី1ខ្ញុំបានជម្រាបហើយថាដូចជាអាសេរពឹសដែលត្រូវគេវាយណាតែនេះចំខ្នងឬចំកន្ទុយឬចំកក៏ប្រកាច់ទៅលើងតើងតាងតេងតងគឺលំប៉ាដោយគាត់បានពោលសពអន្លើនេះគឺហ៊ុនសែនគឺជាបកលធ្លាក់ចុះទៅក្នុងធរនេះហើយទី2យើងឃើញហើយបានន័យថារស័ព្ទរសល់គាត់ដេកក៏មិនបានក៏ដេកគិតធ្វើយ៉ាងណាឲ្យតែខ្លួនឈ្នះអ្នកដតីតាមការពិតហ៊ុនសែនគឺជាបកលខ្សោយក៏ប៉ុន្តែដោយសារអំណាចឋានពឹសដែលជ្រាបចូលក្នុងសន្តានតែប៉ុណ្ណោះហើយក្នុងបទនឹងដដែលវិសបៈអ្នករសោនឹងវេអត្តណោនិស្សយៈទេហៈអ្នករសោឬដុតកម្ដៅណាទេណាដុតសម្បយុត្តសម្បយុត្តនឹងបាននិយាយ association ឬក៏ថា associated សម្បយុត្តធរឬបំផ្លាញទីនៅរបស់ខ្លួនជាកិច្ចដោយជាភ្លើងឆេះព្រៃមនុស្សកាលណាមានធរនេះហើយបំផ្លាញទីនៅរបស់ខ្លួនផងបំផ្លាញទីនៅរបស់អ្នកដតីផងយើងអាចនិយាយថាធ្វើឲ្យសង្គមនោះស្រុកនោះប្រទេសនោះធ្លាក់ទៅក្នុងគ្រោះកាចភ្លើងកំពុងឆេះព្រះធម៌លោកសម្ដែងថាជាកិច្ចដូចភ្លើងឆេះព្រៃហិនហោចអណ្ដររកັບអណ្ដរកັບអណ្ដររធានគ្រោះកាចភ័យឧបទ្រពចង្រៃអត្តបាទគឺមកតែអំពីមេចង្រៃអត្តបាទដែលធ្វើបាបខ្មែរដែលធ្វើឲ្យវិបត្តិនេះកើតជាបន្ទុកធ្ងន់ទៅលើសង្គមខ្មែរបងប្អូនជនរួមជាតិខ្មែរទាំងឡាយដូច្នេះដែលខ្ញុំលើកយកធរនេះឲ្យបងប្អូនលោកគិតនិងពិចារណាស្ដេចខ្មែរក៏ដើរចូលធរនេះមេខ្មែរក៏ដើរចូលធរនេះសង្ឃខ្មែរក៏ប្រមៀលកំពុងតែប្រមៀលធ្លាក់ចូលទៅក្នុងធរនេះដូចគ្នា3ទុស្សបច្ចប្រឋានណោមានការប្រទុសរាយជាផលដោយជាសត្រូវបានឱកាសមែនសៃហមនីជំនាញខាងរំបាឡេស្រាប់តែក្នុងឱកាសនេះមានឱកាសឡើងមកធ្វើស្ដេចគ្មានជំនាញបន្តិចសោះអំពីទួនាទីរបស់ស្ដេចថាតើត្រូវមានធរប៉ុន្មានសូមបីតែមួយម៉ាត់ក៏មិនដឹងសួរថាតើធ្វើយ៉ាងដូចម្ដេចទៅណាឲ្យស្ដេចនេះនឹងដឹកនាំនឹងនាវាឲ្យត្រឹមត្រូវរកសុភមង្គលឲ្យសង្គមខ្មែរបានបកលនេះចេះតែសំពះធ្វើត្រកត្រកត្រូនត្រូនទៅអោនំតូនទៅកាន់សាសដតីដែលគេប្រាថ្នាចង់លេបត្របាក់ទឹកដីខ្មែរឲ្យគេកាលណាគេមានឱកាសក៏គេនឹងលោកណាស់តែណាចាប់យកថ្លើមប្រមាថមកក្រញៃស៊ីនឹងមុខក៏បកលល្ងងនេះដែលមានធោអាក្រក់លក្ខណាតិចតកៈរបស់តោសេចក្ដីសឹកនេះមិនដឹងខ្លួនទេនេះគឺបទទី2 3ទុស្សបច្ចប្រឋានណូមានការប្រទុសរាយណាស់តែនេះជាផលដូចជាសត្រូវបានឱកាសបានហើយហ៊ុនសែនក៏បានឱកាសធ្វើសត្រូវនឹងជាតិឯងធ្វើសត្រូវនឹងអ្នកស្នេហាជាតិខ្លួនឯងធ្វើសត្រូវនឹងសង្គមឯង
ធ្វើសត្រូវនឹងប្រជាជនឯងតែបកលនេះខ្លាចអ្នកដតីហ៊ុនសែននិងសៃហមនីយើងគិតហើយប្រៀបធៀបទៅចោះប្រៀបបានដូចជាសត្វឆ្លុះឬសត្វសណក់កាលណាឃើញសត្វសឹងឬសត្វខ្លាអ្នកទាំងពីរនេះខ្លាចញយចំប្រប់ក្តោបកន្ទុយណាស់តែណាស់ញុះញុះញូនញូនត្រឹកត្រឹកត្រុសត្រុសគឺកាលណាគេបញ្ជាឲ្យធ្វើយ៉ាងម៉េចក៏អ្នកទាំងពីរនេះគឺដើរតាមតែតង្វើអ្នកទាំងអស់នោះមិនឈប់មិនឈរឡើយអព្រះធរអ្វីក៏ត្រូវម្លេះណៅរកខ្មែររកលោកអ្នកចេះដឹងមកសំដែងមកប្រាប់អំពីទង្វើមេអ្នកដឹកនាំមិនបានបណ្ដោយឲ្យតែបកលនេះធ្វើតាមតែទំនើងនឹងអំពើចិត្តខុសធោះហើយព្រះសម្មាសម្ពុទ្ធគឺមិនដូច្នោះទេគម្ពីរ110ភាគវិន័យបៃដកណាតែណាមាន13ភាគសតនបៃដកពី14ទៅដល់79 78ណាតែណាមាន2ភាគសតនបៃដកចាប់ពី79ទៅ110អភិធម្មទាំងអស់110ក្បាលលោកសំដែងអំពីទង្វើលោកសំដែងអំពីទង្វើអ្នកប្រព្រឹត្តល្អហើយនិងអាក្រក់ចុះហេតុអ្វីបានតែសង់ស្រុកខ្មែរក៏មិនពោលសោះមិននិយាយសោះមិនសំដែងសោះនេះគឺមកអំពីអ្វីគឺមកអំពីប្រមៀលធ្លាក់ចុះទៅក្នុងធរនឹងដូចគ្នាដែរ4អខេតវត្ថុបតថាណោមានការចង់អាខេតជាវត្ថុណាតែនេះជាហេតុចិត្តនាំយកនៅទង្វើអាខេតនេះមកដាក់ក្នុងសន្តានសៃហមនីចុះហត្ថលេខាសម្រាប់មនសការ5007ឃុំសង្កាត់នេះក៏មកអំពីចង់អាខេតមកអំពីលោកហ៊ុនសែនក៏បានសម្រាប់បានធ្វើទង្វើអាក្រក់ជូជាតិមកលើជាតិឯងនេះគឺមកអំពីក៏មានអាខេតវត្ថុជាបតតឋានតែនេះជាខ្សែជាបន្តជាត្រីវិស័យសម្រាប់ចងកម្មចងពីមានអខេតវត្ថុជាហេតុចិត្តបងប្អូនជនរំចិត្តខ្មែរទាំងឡាយបកលកាលបើមានធរទាំង4នេះកើតក្នុងសន្តានហើយមនុស្សនេះក៏ចាប់ដើមចងកំណុំបានន័យថាទី1ចងកំណុំកើតឡើងណាតែណាថាជន់ឯណោះបានប្រព្រឹត្តនៅអំពើមិនជាប្រយោជន៍ដល់អាត្មាអញស្ដាប់ឲ្យតន់ណាតែណាសូមបីតែកម្មករនៅប្រទេសដតីលើពិភពលោកគ្រាន់តែគេប្រាប់អំពីទង្វើហ៊ុនសែនធ្វើខុសហ៊ុនសែនក៏ចាប់ដើមចង់អាខេតប្រាប់អ្នកស្រុកខ្មែរថាបើអ្នកឯងធ្វើតែយ៉ាងហ្នឹងខ្ញុំឈប់បញ្ជូនតើនេះមកអំពីអ្វីមកអំពីប្រយោជន៍ដែលធ្វើមិនបានឲ្យដល់ខ្លួននេះក៏ហ៊ុនសែនចង់អាខេតព្រះធរពីរោះណាស់លោកម្ចាស់ថ្លៃព្រះគុណម្ចាស់លោកអ្នកសំដែងធរដឹងធរពីរោះហើយនៅហ៊ុនសែនក៏ចង់គំនុំកើតឡើងថាជន់ឯណោះបានប្រព្រឹត្តបានន័យថា past tense អតីតកាលបានប្រព្រឹត្តណាស់តែណាបានធ្វើនៅអំពើមិនជាប្រយោជន៍ដល់អាត្មាអញក៏គាត់ចង់គំនុំដោយគាត់កំពុងតែចង់គំនុំដល់ជនជាតិខ្មែរនៅលើទាំងពិភពលោកមិនថាឡើយនៅតែត្រឹមស្រុកខ្មែរទី1ទី2គំនុំកើតឡើងថាជន់ឯណោះកំពុងប្រព្រឹត្តនៅអំពើមិនជាប្រយោជន៍ដល់អាត្មាអញកំពុងបានធ្វើនិងធ្វើក្នុងមួយបទហ្នឹងគឺមាន3ន័យបានន័យថាកំពុងណាទេណាប្រព្រឹត្តនៅអំពើមិនជាប្រយោជន៍ដល់អាត្មាអញក៏ហ៊ុនសែនចង់អាខេតទៅ3កំពុងកើតឡើងថាចង់គំនុំណាទេណាគំនុំកើតឡើងថាជន់ឯណោះនិងប្រព្រឹត្តនៅអំពើមិនជាប្រយោជន៍ដល់អាត្មាអញបានធ្វើកំពុងធ្វើនិងធ្វើ
ម្ដងទៀតឲ្យច្បាស់ណាស់ទេណាហ៊ុនសែន 100% ដែលចងកំនុំសៃហមនីមិនដល់ 100% គឺ 70% ក៏ចងកំនុំបានធ្វើហើយកំពុងធ្វើនឹងធ្វើគេសរសេរអសាអសរណោដាក់ស្រអើមិនមែនស្រអ៊ីទេដាក់ស្រអើនឹងណោអនាគតណាស់ទេណានឹងធ្វើឲ្យតែអ្នកណាឲ្យតែអ្នកណាមិនពេញចិត្តនឹងខ្លួននេះគឺហ៊ុនសែនចងកំនុំទាំងអស់ចងអខិតទាំងអស់ចូលដល់វគ្គទី4កំនុំកើតឡើងថាជន់ឯណោះបានប្រព្រឹត្តនៅអំពើមិនជាប្រយោជន៍ដល់បកលអញ្ចឹងណាតែណាដល់បកលដែលជាទីស្រឡាញ់របស់អាត្មាអញឃើញទេជាទីស្រឡាញ់ជាទីពេញចិត្តរបស់អាត្មាអញសូមបីតែសូមបីតែគេមិនបានធ្វើណាតែណាប្រយោជន៍គេមិនបានធ្វើប្រយោជន៍ឬក៏អំពើជាប្រយោជន៍ទៅដល់បកលដែលជាទីស្រឡាញ់របស់ខ្លួនលើកឧបមាហ៊ុនសែនបរិវារហ៊ុនសែនកាលណាគេដឹងថាតង្វើបរិវាររបស់ហ៊ុនសែនប្រព្រឹត្តខុសហើយគេស្រែកថាបរិវារហ៊ុនសែនខុសហ៊ុនសែនក៏ចាប់ផ្ដើមចងគំនុំចងពីព្រោះអ្នកទាំងអស់នោះមិនបានធ្វើប្រយោជន៍ទៅដល់បកលដែលជាអ្នកជាទីស្រឡាញ់ដែលបកលទាំងអស់នោះគឺប្រុសសត្វខ្លានោះដូច្នេះមេក៏ខ្លាកូនក៏ខ្លាឬក៏កូនសត្វឆ្កែចចកក៏ថាបានកាលណាគេថាឆ្កែចចកមិនល្អទេហ៊ុនសែននោះក៏ចងពីចងគំនុំនឹងអ្នកនោះដែរនេះគឺព្រះធរណាស់ទេណាដែលបានសិក្សាច្បាស់ណាស់5គំនុំកើតឡើងថាជន់ឯណោះណាស់ទេណាកំពុងប្រព្រឹត្តនៅអំពើមិនជាប្រយោជន៍ដល់បកលជាទីស្រឡាញ់ជាទីពេញចិត្តរបស់អាត្មាអញដូចគ្នាបានធ្វើកំពុងធ្វើនឹងធ្វើមិនមានជាប្រយោជន៍ដល់បកលជាទីស្រឡាញ់របស់អាត្មាអញនេះក៏ហ៊ុនសែនចង់គំនុំទៅបងប្អូនជនរួមជាតិខ្មែរទាំងឡាយយើងដើររកធម៌មិនបានទេព្រះធម៌គឺធម៌របស់មនុស្សតែខ្មែរអ្នកបួសលោកអ្នកបួសលែងធម៌មនុស្សហើយធម៌សុបិនធម៌យោសពដូច្នេះសុថាយោសពពិតដូចការពិតដែលយើងសិក្សាចេះដឹងនេះឬ7គំនុំកើតឡើងថាជន់ឯណោះណាទេណាបានប្រព្រឹត្តនៅអំពើមិនជាប្រយោជន៍ដល់បកលជាទីស្រឡាញ់មិនជាទីពេញចិត្តរបស់អញកាលណាគេធ្វើហើយក៏បកលនេះហ៊ុនសែននេះក៏ខឹងទៅគំនុំកើតឡើងថាជន់ឯណោះកំពុងប្រព្រឹត្តនៅអំពើមិនជាប្រយោជន៍បានន័យថាដល់បកលមិនជាទីស្រឡាញ់មិនជាទីពេញចិត្តរបស់អញបានន័យថាបានធ្វើកំពុងធ្វើនិងធ្វើឧបមាគេគ្រប់គ្រងសង្គ្រោះជាតិក៏ហ៊ុនសែនចង់គំនុំក៏ហ៊ុនសែនចង់អខិតនេះគឺប្រធរដែលហ៊ុនសែនបានប្រព្រឹត្ត 100% សក់ក្នុងសង្គមនោះមិនមានទេ10សេចក្តីក្រោតកើតឡើងក្នុងទីមិនគួរដូចជាពេលដែលដើរចំពប់ឬក៏ជន់បន្លាណាតែណាជាដើមហ៊ុនសែនក៏ចាប់ផ្ដើមបង្កើតសេចក្តីប្រទោសព្រោះបកលអ្នកមានតោសៈចិត្តសឹកក្នុងសន្តានកាចខូខូណាររីឯបញ្ចប់កថាក្រឡេកមើលក្រុមស្បែកសដែលគេមានសន្តានចិត្តឲ្យមិនចេះចងពីខ្ញុំសូមផ្ដាំផ្ញើតោសៃហមនីសូមលោករៀនអំពីជន់ចិត្តស្បែកសគេហៅថាអន្តរចិត្តផងសូមផ្ដាំផ្ញើទៅហ៊ុនសែន
សូមមេត្តាលោករៀនអំពីក្រុមស្បែកសដែលគេមានសន្តានចិត្តសប្បុរសសូមផ្ញើសារនេះទៅកាន់សង្ឃស្រុកខ្មែរមេត្តានាំអង្គសង្ឃរៀនសូត្រទៅតាមជនជាតិស្បែកជនជាតិស្បែកសដែលគេមានសន្តានចិត្តសប្បុរសខ្ពស់រកអ្វីប្រៀបផ្ទឹមបំបានរីឯខ្មែរឯងអ្នកកាន់ព្រះពុទ្ធសាសនាសង្កល់ថាខ្លួនដ៏អស្ចារ្យផ្ទុយទៅវិញមានតែចិត្តខូចខោកាយចាហាគួខ្លាចគួកោតញញើតមិនចង់ហ៊ានទៅចិត្តទេការអត្ថាធិប្បាយស្រាយបំភ្លឺព្រះធម៌និយាយអំពីណេះទេណាលក្ខណាតិចតកៈរបស់តោសច្ចេតសិកដែលហ៊ុនសានកំពុងតែប្រព្រឹត្តដោយយល់ទៅតាមការពេលវេលាមានកំណត់ខ្ញុំប្រកាសថាខ្ញុំសូមក្រាបនមស្ការថ្វាយបង្គំលាជម្រាបលាបងប្អូនត្រឹមតែប៉ុណ្្នេះសិនបាទ